គោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទពី Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃទីបំផុតលោកស្រីត្រីដានាបានជូនថវិកាដល់បងស្រីគាត់ដើម្បីបំពេញបំណងគាត់ហើយដោយឲ្យគាត់ធ្វើរឿងមួយនេះដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងចិត្តល្អរបស់លោកស្រីត្រីដានាក្រោយឃើញបងស្រីម្នាក់នេះចូលចិត្តក្នុងការស្លៀកពាក់សម្លៀកបំពាក់បែបបុរាណតើបងស្រីបានជួយអ្វីខ្លះសូមប្រិយមិត្តជួយ Subscribe នឹង Like ដើម្បីទទួលបានព័ត៌មានមួយនេះកាន់តែលម្អិតដូចដែលប្រិយមិត្តបានទទួលជ្រាបមកហើយថាការពិតថ្មីថ្មីកន្លងទៅនេះមានរឿងរ៉ាវដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងចំពោះនារីម្នាក់និងកំពុងតែត្រូវបានកក្រើកពេញបណ្ដាញសង្គម TikTok ខណៈដែលនារីរូបនេះបានបង្ហាញនៅកាយវិការនិងការស្លៀកពាក់ខុសពីសពដងហាក់បីដូចជាមានវិញ្ញាណកំពុងតែចូលសណ្ឋិតយ៉ាងចឹងរហូតធ្វើឲ្យក្រុមគ្រួសារទាំងមូលកើតក្តីបារម្ភជាខ្លាំងជាមួយនឹងចាសមាជិកគ្រួសាររបស់ខ្លួនជាមួយគ្នានេះដែរកាលពីព្រឹកថ្ងៃទី18ខែមិថុនាឆ្នាំ2021លោកស្រីត្រីដានាបានទម្លាយទំនាក់ទំនងនឹងរឿងរ៉ាវខាងលើយ៉ាងលម្អិតប្រាប់ទៅកាន់មហាជនអ្នកដែលនិយមប្រើប្រាស់បណ្ដាញសង្គម Facebook បន្ទាប់ពីទទួលបាននៅការរាយរ៉ាប់នៅដំណើររឿងពីក្រុមគ្រួសារនារីខាងលើហើយនៅថ្ងៃនេះលោកស្រីត្រីដានាក៏បានចាត់ឲ្យក្រុមការងាររបស់ខ្លួននាំយកថវិកាជូនដល់ពួកគាត់ផងដែរដើម្បីចាត់ចែងទិញស្បៀងអាហារចែកជូនដល់ក្រុមប្រជាពលរដ្ឋមួយចំនួននៅតំបន់នោះក្នុងនោះដែរលោកស្រីត្រីដានាបានសរសេររៀបរាប់យ៉ាងដឹងថាបំពេញបំណងគាត់ឲ្យគាត់បានធ្វើបុណ្យដោយចិត្តជ្រះថ្លាខ្ញុំមិនខ្វល់ថាគាត់ជាជោគជ័យជានរណាមកពីណាសំខាន់គាត់មានចិត្តបរិសុទ្ធធ្វើអំពើល្អចែករំលែកដល់អ្នកដទៃមិនគិតពីខ្លួនឯងខ្ញុំបានជូនថវិកាដល់បងស្រីឲ្យទិញអំណោយស្បៀងអាហារចែកជូនអ្នកភូមិព្រោះគាត់ចង់ធ្វើបែបនេះសង្ឃឹមថាបំពេញបំណងបុណ្យកុសលទាំងប៉ុន្មានអំពើល្អដែលគាត់បានធ្វើគ្រប់យ៉ាងនឹងឲ្យគាត់សប្បាយចិត្តបើមិនជឿគឺកុំប្រមាថអ្វីដែលអាចជួយបានគឺជួយទាំងផ្លូវស្មារតីនិងផ្លូវកាយសង្ឃឹមថាគាត់ឆាប់បានធូរស្បើយជូនបុណ្យកុសលទាំងអស់គ្នាហើយសូមប្រជាជនខ្មែរទាំងអស់គ្នាជួបតែសេចក្តីសុខរៀងទៅជាឆ្ងាយពីជំងឺកូវីដចង្រៃសូមបញ្ជាក់ផងដែរថាក្រោយមានបងស្រីម្នាក់ដែលមានការផ្លាច់ក្នុងការស្លៀកពាក់ធ្វើឲ្យក្រុមគ្រួសារមានការបារម្ភលោកស្រីត្រីដានាបានឃើញបែបនេះក៏បំពេញបំណងរបស់បងស្រីម្នាក់នោះគឺគាត់ចង់មានលុយទិញសម្ភារៈដើម្បីចែកជូនបងប្អូនប្រជាពលរដ្ឋក្នុងភូមិរបស់គាត់ដោយប្រើស្លៀកចាដោយគាត់ស្លៀកសម្លៀកបំពាក់បែបបុរាណនិងមើលទៅដូចជាមានវិញ្ញាណអីមកសណ្ឋិតគាត់អញ្ចឹងឯងគឺវិញ្ញាណទាំងនោះគឺជាវិញ្ញាណល្អបំផុតដែលចូលមកសន្ធិតគាត់ថែមទាំងឲ្យគាត់ស្លៀកពាក់បែបបុរាណបែបនេះហើយថែមទាំងអន្តងចិត្តរបស់គាត់ឲ្យគាត់មានអារម្មណ៍ថាចង់មានលុយកាក់នឹងដើម្បីទិញសម្ភារៈចែកជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិរបស់គាត់នេះគឺជាចិត្តល្អរបស់លោកស្រីត្រីដានាមិនត្រឹមតែជួយដល់ប្រជាពលរដ្ឋប៉ុណ្ណោះទេគឺជួយបងស្រីជាខ្លាំងបានប្រកលថាវិការជូនបងស្រីឲ្យបងស្រីទៅទិញសម្ភារៈទាំងអស់តាមចិត្តរបស់គាត់ដើម្បីចែកជូនប្រជាពលរដ្ឋនៅក្នុងភូមិរបស់គាត់ផងដែរពុតជាគូឲ្យសរសើរនិងអរគុណខ្លាំងណាស់សម្រាប់ទឹកចិត្តរបស់បងស្រីត្រីដានាដែលតែធ្វើរឿងរ៉ាវមនុស្សធម៌ជារៀងរឿយនិងជួយសង្គមជាញឹកញាប់នេះហើយគឺជារឿងរ៉ាវមួយដែលគួរឲ្យយកគំរូតាមព្រោះពេលដែលលោកស្រីត្រីដានាបានជួបនៅរឿងជោគជ័យគឺមិនភ្លេចឡើយនៅទុកលំបាករបស់បងប្អូនព្រោះគាត់ធ្លាប់បានជួបទុកលំបាកនេះកាលពីគាត់នៅមានចាជីវភាពក្រខ្សត់នោះអីចាដូច្នេះតបព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា